ចរិយាឯព័ត៌មានជាតិចុងក្រោយនៅក្នុងវគ្គនេះគឺក្រុមហ៊ុនសែខាតបានប្រគល់នៅរង្វាន់ទឹកប្រាក់ចំនួន 20,000 ដុល្លារអាមេរិកដល់អតិថិជនរបស់ខ្លួនជាបន្តទៀតនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2014មិនសមមិននេះក្រុមហ៊ុនទូរស័ព្ទចល័តសែខាតបានធ្វើការប្រគល់នៅរង្វាន់ឈ្នះទឹកប្រាក់ពីកម្មវិធីឈ្នះរង្វាន់ 20,000 ដុល្លារអាមេរិកកាលពីថ្ងៃទី11ខែវិច្ឆិកាដែលជារង្វាន់ស្ទួនគ្នាចំនួន2ថ្ងៃការផ្តល់ឱកាសឈ្នះរង្វាន់នេះនឹងបន្តរហូតដល់ដំណាក់ឆ្នាំ2014ហើយសូមជម្រាបថាចំពោះការចាប់រង្វាន់គឺប្រព្រឹត្តទៅតាមកញ្ចក់ទូរទស្សន៍ MyTV នៅរៀងរាល់ម៉ោង7ល្ងាច